គារទីស្តីការថ្មីនៃក្រសួងមហាផ្ទៃត្រៀមដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះហើយអរិយលេខាធិការប្រចាំក្រសួងមហាផ្ទៃសន្តិបណ្ឌិតម៉ៅចន្ទរាបានមានប្រសាសន៍ថាពិធីសម្ពោធអគារទីស្តីការក្រសួងមហាផ្ទៃនឹងធ្វើនៅថ្ងៃទី6វិច្ឆិកាក្រុមអធិបតីយភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតសំណង់អគារទីស្តីការក្រសួងមហាផ្ទៃដែលបានកសាងឡើងកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021មានតម្លៃប្រមាណ60លានដុល្លារស្ថិតនៅតាមបណ្ដោយផ្លូវព្រះនរោត្តមក្នុងសង្កាត់ទុនលេះបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញអគារទីស្តីការរបស់ក្រសួងមហាផ្ទៃនេះមានទំហំ153ម៉ែត្រគុណ83ម៉ែត្រនិងមានកម្ពស់9ជាន់មិនរាប់បញ្ចូលជាន់ផ្ទាល់ដីនិងជាន់សម្រាប់ចំណតរថយន្តដែលអាចចតរថយន្តក្នុងអគារបានសរុបចំនួន330គ្រឹះសំណង់អគារនេះបានធ្វើឡើងតាមប្រភេទស្ថាបត្យកម្ម Classic រចនាបថខ្មែរដបប្រាក់ក្បឿងស្រកាលេញមានបោះស្បុកចំនួន5តាមលំនាំប្រាសាទអង្គរវត្តកំពូល5